អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីថ្ងៃបុណ្យរំលឹកគុណម្ដាយតារាចម្រៀងអុកសកុនកញ្ញាបង្ហោះសារចាក់ដុតដល់បេះដូងថាចាថាតើគាត់បានបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកនាងអុកសកុនកញ្ញាជាតារាចម្រៀងដល់ល្បីមួយរូបប្រចាំផលិតកម្មហងមាសក៏ជាតារាចម្រៀងដល់ល្បីប្រចាំប្រទេសកម្ពុជាផងដែរក្រោយពេលអ្នកនាងអុកសកុនកញ្ញាសម្រាលកូនរួចអ្នកនាងក៏បានវិលចូលសិល្បៈវិញសារជាថ្មីក្នុងថ្ងៃបើកសម្ពោធអគារភ្លូហងមាសហើយគេក៏បានឃើញអ្នកនាងឡើងឆាកតន្ត្រីធំធំថែមទៀតផងយ៉ាងណាមិញនៅថ្ងៃទី10ខែឧសភានេះផ្ទាល់គឺជាថ្ងៃ រំលឹកគុណម្ដាយដែលបនមួយនេះចង់បង្ហាញពីការរំលឹកដឹងគុណទៅកាន់អ្នកម្ដាយគ្រប់រូបក្នុងនោះយើងឃើញថាមានមនុស្សជាច្រើនបង្ហាញពីអារម្មណ៍ផ្ទាល់ខ្លួនទៅកាន់អ្នកមានគុណដោយអ្នកខ្លះបង្ហោះរូបភាពអមជាមួយនឹងសារជូនពរទៅកាន់ម្ដាយដែលតែងតែផ្ដល់ការថ្នាក់ថ្នមភាពកក់ក្ដៅនិងការមើលថែកូនតាំងពីតូចរហូតដល់ធំមនុស្សទូទៅពេលឮពាក្យថាម៉ែច្រើនតែផ្ដល់ទៅលើ ពាក្យមួយសម្ដៅលើការផ្ដល់កំណើតឲ្យកូនតែពាក្យមួយម៉ាត់នេះវាពិតជាមានអត្ថន័យធំធេងហើយម៉ែមានក្តីស្រឡាញ់មួយដែលឥតលក្ខខណ្ឌអ្វីទាំងអស់ម៉ែផ្ដល់អ្វីគ្រប់យ៉ាងដើម្បីកូនដែលគ្រប់គ្នាមិនអាចផ្ដល់ឲ្យយើងបានដោយឡែកក្នុងឱកាសថ្ងៃពិសេសទិវាម្ដាយក្នុងថ្ងៃនេះផ្ទាល់យើងក៏បានឃើញសិល្បករសិល្បការនីជាច្រើនដួងបានបង្ហាញពីទឹកចិត្ត និងជាកូនកតញ្ញូចំពោះអ្នកម្ដាយជាទីស្រឡាញ់របស់ខ្លួនដោយក្នុងនោះអ្នកនាងអុកសកុនកញ្ញាក៏បានបង្ហោះរូបភាពឈោថតជាមួយនឹងអ្នកម្ដាយកាលពីនៅតូចអមជាមួយសាថាអ្វីៗអាចរកទិញបានតែកតញ្ញូរកទិញមិនបាននោះទេត្រូវធ្វើខ្លួនឲ្យមានកតញ្ញូហើយយកកតញ្ញូទៅរកអ្វីៗគ្រប់យ៉ាងពាក្យ My Happy Mother Day ចានេះគឺជាសារមួយឃ្លារបស់អ្នកនាងអុកសកុនកញ្ញាបង្ហោះនៅក្នុងថ្ងៃទិវាម្ដាយដែលមួយឃ្លានេះគឺពិតជាមានអត្ថន័យចាក់ដូនជាឃ្លាដែលអ្នកម្ដាយអ្នកនាងប្រដៅដល់កូនកូនចាក្នុងឱកាសបុណ្យទិវាម្ដាយនេះផងដែរសូមជូនពរឲ្យអ្នកម្ដាយគ្រប់រូបមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានជាពិសេសនោះអាយុយឺនយូរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា